Hello again. Hi, how are you everyone? Hope you doing good. ជាងនឹងយើងរៀនសិក្សាមេរៀនបន្តគឺយើងសិក្សាអំពីអក្សរ D. D យើងមកចេញសំឡេងថា D. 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 វាស្មើអក្សរ D ណាឬក៏មួយទៀតគឺអក្សរ D. D ឬ D. ចំពោះទីមួយយើងសិក្សាគឺទីជានឹងប្រកបដល់គ្នាណា D. D.O នឹង O G នឹង G D O G Dog Dog ចឹង Dog ញ៉ាំប្រែសត្វឆ្កែណា I don't like dogs I don't like dogs ខ្ញុំអត់ចូលចិត្តសត្វឆ្កែទេអូខេហើយពាក្យតទៀតគឺពាក្យអន្តរ Duck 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 Duckចឹង U នឹងគឺសំឡេង អ ណាហើយ CK K D A K Duck K Duck ចឹង Duck នឹងគឺសត្វទាអូខេ Duck សត្វទាឧទាហរណ៍ Ducks can't fly ចឹងសត្វទានឹងអត់ចេះហើរទេណា Ducks can't fly អូខេចឹងពាក្យបន្តទៀតគឺគេអានថា Dig ចឹងD D I E H G D E G dig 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 ជាងនេះប្រតិចអូខេជាក្រៅសាមណា My kid is digging a hole My kid is digging a hole ជាងកូនរបស់ខ្ញុំកំពុងតែជីករុន hole នឹងរុនណាជាងនេះកំពុងតែជីករុនមួយអូខេ dig digចឹងពាក្យបន្តទៀតគឺ do អានេះអាន do ណា do do and do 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 ចឹងដូចគេសាប្រាប់ធ្វើ I do my homework every day I do my homework every day ចឹងខ្ញុំធ្វើកិច្ចការផ្ទះរបស់ខ្ញុំជារៀងរាល់ថ្ងៃ do do អូខេចាំពាក្យបន្តទៀតគឺយើងអានថា deep deep ចាំបងចាំណាdouble e គឺស្រៈ e e វែងណា e d e deep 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 ចឹង deep នេះជាគុណនាមណា adjective និយាយថាជ្រៅ the river is very deep ចឹងនិយាយប្រែថាទន្លេនេះជ្រៅណាស់ very deep នេះជ្រៅវាជ្រៅណាស់អូខេចឹងតើជាសូមអាន repeat គ្រប់ពីទាំងអស់ណាចឹង d d D O G Dog Dog D D A K Duck Duck D E G Dig Dig D O D O D O D Do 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 D D E P DeepDeep តើបងប្អូនសូម repeat ទៅជាតាមជាម្ដងទៀតណា Dog Duck Dig Do and Deep ចុះដូច្នេះដើម្បី improve your English ដើម្បីពង្រឹងការភាសាយើងទី1បងប្អូនត្រូវតែចេះអានពាក្យទាំងអស់ហ្នឹងហើយទី2ចេះសូមឲ្យយើងទន្ទេញពាក្យទន្ទេញជាប្រយោគវិញទន្ទេញជាប្រយោគណាប្រយោគដែលជើឲ្យហ្នឹងដូចជា I don't like dogs Dogs can flyMy kid is digging a hole. I do my homework every day. The river is very deep. ចឹងកុំឲ្យបងប្អូន repeat វា repeat repeat ឲ្យជាប់មាត់ណាចឹងភាសាអង់គ្លេសបងប្អូននឹងរីកចម្រើនតាមនឹងដូចថាយើង repeat ទៅយើងនិយាយឲ្យដូចជា natural ចឹងដូចធម្មជាតិចឹងអរគុណច្រើនសង្ឃឹមវីដេអូនេះនឹងជួយបងប្អូនហើយយើងជួបគ្នា in the next video. Thank you.